ទ <mí> ៅព្រះបង្គំជាខ្ញុំខ្ញុំម្ចាស់សុំលំអានកាយក្រាបថ្វាយបង្គំព្រះករុណាជាម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនីរោដមសីហមុនីព្រះមហាក្សត្រនៃប្រទេសជាតិកម្ពុជានិងសម្ដេចព្រះមហាក្សត្រត្រីព្រះវររេតមេដាជាតិខ្មែរជាទីគ្រប់ស្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមគ្រប់ជំរាបសួរប្រទះសេចក្ដីជូនទាំងក្នុងនិងក្រៅប្រទេសជាទីគ្រប់និងជាទីមេត្រី អររយៈពេលមួយឆ្នាំពេញព្រះរាជកម្មពិធនិងសកម្មភាពជាច្រើនរបស់ព្រះករាណាព្រះមហាក្សត្រសម្ដេចព្រះមហាក្សត្រីនិងគណៈដឹកនាំប្រសិទ្ធិរដ្ឋសភារាជធិបាលដែលជាស្នាព្រះហ័សនិងស្នាដៃជាប្រវត្តិសាស្ត្រក្នុងការអភិវឌ្ឍប្រទេសជាតិបង្កើនសេដ្ឋកិច្ចជាតិនិងសេដ្ឋកិច្ចប្រជាជននិងការកសាងកេតឈ្មោះជាតិក្នុងនំបន់និងនៅលើឆាកអន្តរជាតិដើម្បីបង្ហាញជូននូវសមិទ្ធផលជាច្រើននេះទ្រ ዑ ទជាតិកម្ពុជា សូមលើកយកព្រិរិស្ការភាពនិងសកម្មភាពធ្វើជាព័ត៌មានสรุปលកការជាតប្រចាំឆ្នាំជាដំបូងអ្នកខ្ញុំសូមលើកយកព្រិរិស្ការភាពរួមព្រះក្រណនាព្រះមហាក្សត្រសម្ដេចព្រះមហាក្សត្រីនិងព្រិរិស្ការភាពរបស់ព្រះក្រណនាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាលំដាប់តទៅនេះទូព្រះមង្គមជាខ្ញុំខ្ញុំជាចាស់សូមលំអោនកាយក្រ at ថ្វាយបង្គំស្ដេចយើងតូតនិងទស្សនាបន្តទៅ ព្រះរាជាណាចក្រម្ចាស់ជីវិតដដងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការដដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពរិទ្ធរតីព្រះបរមរាជិនីជាញាតជូនសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងឯឧត្តមឧត្តមស្នងឯកហ៊ុនម៉ណែតអគ្គមេបញ្ជាការរងកងយោធពលខេមរភូមិន្ទ នឹងជាមេបញ្ជាការបញ្ជាការឋានកងតបជង្គុកអញ្ជើញចូលក្របថ្លៃបង្គំគល់ព្រះករុណាចាំមកចាស់ជីវលលើតបងព្រះបាទសម្ដេចព្រះបរមនីតព្រះមហាក្សត្រនៃព្រះរាជាក្រិចកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងសម្ដេចព្រះមហាក្សត្រីព្រះវររិទ្ធមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត ព្រះអង្គសពរិទ្ធរតីប្រុសប្រជិត្រានសម្ដេចរាជបុត្រត្រីព្រះអំណាចនរោត្តមអរិយដមស្មីឧត្តមប្រសាទតព្រះមហាក្សត្រតំណាងមូនិធិមุตិតាឯកឧត្តមហ៊ុនមុនីប្រធានសហភាពសហព័ន្ធជីវជនកម្ពុជាយាងនឹងអញ្ជើញចូលក្របថ្វាយបង្គំគាល់នៅព្រះមហាប្រស័តខេមរិនក្នុងព្រះបរមរាជវាំង ព្រះករណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជរតីប្រុសប្រិយទីនឯកឧត្តមឧត្តមសេនីឯចនស៊ិនដឺសិនអតីតមេបញ្ជាការกองតោបនៃអាញាធិបតីអសនៈរបស់អង្គការសហប្រជាជាតិនៅកម្ពុជាហើយកថាអន្តៈនិងជាអតីតៈអភិបាលរដ្ឋ អូស្ត្រាលីភ ieck ខាងលិចនិងលោកចំទៀវអមដំណើរឯកឧត្តមបាប់លូកាងឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃប្រទេសអូស្ត្រាលីប្រចាំកម្ពុជានិងលោកចំទៀវអញ្ជើញចូលរដ្ឋថ្វាយបង្គំគោរសម្ដែងការគួរសមនឹងฝ่ายព្រះពៅព្រះក្រណាជាអង្គម្ចាស់ជីវិតលទ្ធបងព្រះបាទសម្ដេចព្រះបរមនាយព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងសម្ដេចព្រះមហាក្សត្រី ព្រះវររិទ្ធមេដាជាតិខ្មែរជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសព ព្រះរាជហតីប្រពៃកទីនសម្ដេចរាជបរិត្រីព្រះអនិច្ចរដំអរុនរេស្មីឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រយាងនាំលោកគ្រូអ្នកគ្រូដែលជាអ្នកសាងគ្រឿងអលង្ការនិងសម្ពិលបំពាក់ថ្មីនៃរបាំប្រជាទ្របចំនួន10រូបចូលក្រាបថ្វាយបង្គំកលនៅព្រះមហាប្រាសាទខេមរិន្ទក្នុងព្រះបរមរាជវាំងនាថ្ងៃទី4ខែមិថុនា ព្រះករណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងស្ដេចជាបំពេញមហាព្រះកុសលក្នុងព្រះរាពិធីសិទ្ធទៀនវសាសាព្រះរាជទេតរប់ដែលជាព្រះរាជសទ្ធិដ៏ខ្ពង់ខ្ពស់របស់ព្រះករណាព្រះមហាក្សត្រនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត ដែលបានរៀបចំឡើងប្រកបដោយភៀបខ្ពងខ្ពស់នៅព្រះមហាប្រាសាទខេមរិនព្រះបរមរាជវង្សព្រះកាលណាជាអម្ចាស់ជីវិតលុតត្បូងព្រះបាទសំដេចព្រះបរមនីតព្រះមហាក្សត្រនៃព្រះរាជាាចកម្ពុជានិងសំដេចព្រះមហាក្សត្រត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពងខ្ពស់បំផុតព្រះអង្គបានសពព្រះរាជハរតីប្រុសប្រជាទាន ព្រះអមចាស់ស៊ីសុវត្ថិវជិរាវុធអាក្យរិយទូតអំព្រះរេខុតកាល័យព្រះមហាក្សត្រនិងព្រះអមចាស់ស៊ីសុវត្ថិទេសោទីប្រឹក្សាអំព្រះរេខុតកាល័យព្រះមហាក្សត្រនិងជានាយកសាលារបំប្រជិត្របសម្តេចរាជបុត្រត្រីព្រះរាមនរោត្តមបុផាទេវីនិងគណៈពត្ទភូ មន្ត្រីសាលារបចាំព្រះរាជទ្រតសម្តេចរាជបត្រីព្រះរាជនរោត្តមបុផាទេវីយាងនឹងអញ្ជើញចូលក្រ័បថ្វាយបង្គំគាល់នៅព្រះមហ াপ্র សាទខេមរិនក្នុងព្រះបរមរាជវាំងនាថ្ងៃទី7ខែសីហា ព្រះករណាជាម្ចាស់ជីវិតលើដបងជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតបានស័ព្ប្រិរីហត្ត័យប្រព្រឹត្តានិបទធិអនុសាសរីដ៏មានអំឡ័យខ្ពង់ខ្ពស់ចំពោះព្រះអង្គសិសវັດវគ្គិរាវុធនិងគណៈបតពុធទទួលបានសិភៅស្ដីពីព្រះរាជជីវៈប្រវត្តិនិងស្នាដៃនិងស្នាព្រះរហ័សដ៏ដងអម្ដំជាប្រវត្តិសាស្ត្ររបស់ព្រះករណាព្រះមហាវីរក្សត្រព្រះវររជ្ជបិតាជាថ្មែជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុត មានថ្ងៃទី15ខែកញ្ញាព្រះករាណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាសេត្រីនរោត្តមមណីមនីតសីហនុព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គទាំងទ្វេសັບព្រះរាជរតីព្រះបរមរាជជីនញ្ញាជួនឯកឧត្តមវ៉ាងឈីសានអនុប្រធាននាយកប្រតិបត្តិនៃសាធនរដ្ឋប្រជាមនិតចិនចូលក្រាបថ្វាយបង្គំគោរនៅព្រះរាជដំណាក់ ក្នុងរដ្ឋធានីបេកាំងសាធនរដ្ឋប្រជាមនិតចិនឯកឧត្តមវ៉ាងឈីសានបានទស្សនកិច្ចថាមកទពិភរវិងសាធនរដ្ឋប្រជាមនិតចិននិងព្រះរាជាណាចក្រកម្ពុជាមានប្រវត្តិសាស្ត្រដ៏យូរលង់ណាស់មកហើយជាពិសេសទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រជាជននៃប្រទេសទាំងពីរមានការរីកចម្រើនក្នុងលក្ខខណ្ឌល្អវិសេសវិសាលអាស្រ័យដោយព្រះរាជតំរិះដ៏ភ្លឺស្វាងបំផត់របស់ព្រះករាណាព្រះវររេតបិតាជីតថ្មែ ព្រះបរមរតនកោដ្ឋជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានចងស្ពានមេត្រីជាមួយថ្នាក់ដឹកនាំកំពូលចិនក្នុងសម័យកាលមុនៗមានដូចជាឯកឧត្តមប្រធានម៉ៅសេតុងឯកឧត្តមប្រធានជូអ៊ីនឡៃព្រមទាំងថ្នាក់ដឹកនាំកំពូលចិនក្នុងចំនួនច្រើនៗមកទៀតបានធ្វើឲ្យទំនាក់ទំនងមិត្តភាពរវាងកម្ពុជាចិនមានការរីកចម្រើនរុងរឿងរហូតដល់សព្វថ្ងៃនេះ ព្រះក្រណារជាអម្ចាស់ជីវិតដតបងព្រះបាទសម្ដេចព្រះបរមនាមិត្តព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរេខរតីស្ដេចជាងជាព្រះជាធិបតីភាពដ៏ខ្ពង់ខ្ពស់បំផុតក្នុងព្រះរាជាគម្ពីតិ១០០ព្រះវសានៃព្រះបិតាអៃគ្រីជាតិ តបតាមសេចក្តីថ្លែងបង្គំសំយាងពីសំណាក់ឯកឧត្តមស៊ីជីនពីងប្រធាននាយកដ្ឋបតីសាធារណរដ្ឋប្រជាមិនដជិនព្រះក្រណារចំអាចអាចជីវលិទ្ធត្បូងព្រះបាទសំដាច់ព្រះបរមនីតព្រះមហាក្សត្រនៃប្រទេសរាជាកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសព ព្រះរាជハតីស្តេចជាងជាព្រះគតិយុត្តដ៏ខ្ពង់ខ្ពស់ក្នុងពិធីបើកការប្រកួតកីឡាអូឡ িম ពិករដូវរងានៅរដ្ឋធានីបេកាំងសាធនៈរដ្ឋប្រជាមានិតចិនអាយដាមអ៊ីស្ម៉ាអែលហ្សាបរីប៊ីនយ៉ាកុបនាយករដ្ឋមន្ត្រីប្រទេសម៉ាឡេស៊ី ទទួលបាននៅមហាកិត្តិយសដល់កំពង់ស្ពួរដោយបានប្រក្រតីជាម្ចាស់ជីវិតតំបងព្រះបាទសំដេចព្រះបរមនីតព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គសពព្រះរិទ្ធរតីប្រពៃជននៅព្រះរាជសាវនាកាដ៏វិសេសវិសាលជូនឯកឧត្តមនាយរដ្ឋមន្ត្រីម៉ាឡេស៊ី ព្រះករណាជាអម្ចាស់ជីវិតលើដបងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរេខិនតីអៃដាមអ៊ិនសាលេសមូហាម៉េតអាមេតអាសារីជួបក្លាប់្វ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 បង្គំកွာ្វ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 សាតាំងក្នុងឱកាសអៃដាមត្រូវបានរដ្ឋាភិបាលនៃព្រះរាជាណាចក្រអូម៉ង់តែងតាំងជាអគ្គរាជទូតវិសាមញ្ញនិងពេញសម្បត្តិភាពរបស់អូម៉៉ង់ប្រចាំកម្ពុជាដែលមានវិសណ្ឋាននៅទីក្រុងហានូយ អេចេដ ਾਮ អឹមប៊ូឡាប្រធានសភាជាន់ទីបនៃសាធារណរដ្ឋឥណ្ឌាបានទទួលមហាកិត្តិយសដល់គពងខ្ពស់បំផុតដោយព្រះករាណាជាម្ចាស់ជីវិតលុតត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាជំនះកម្ពុជាជាទីសក្ការៈដល់គពងខ្ពស់បំផុតព្រះអង្គសព ព្រះរេខរតីប្រពៃគទីននៅព្រះរាជសាវនាកាដ៏វិសេសវិសាលជูนឯកឧត្តមប្រធានសភាជន់ទៀបដែលប្រព្រឹត្តទៅនៅក្នុងព្រះទីនាំងទេវីវិនិច្ឆ័យព្រះបរមរជ្ជវង្សព្រះក្រណះជាអមាចារ្យជីវិតលុតត្បូងព្រះបានសំដេចព្រះបរមនីតព្រះមហាក្សត្រស័ព្ប្រេខរតីប្រពៃគទីនឯកឧត្តមជន់អាសត្រមអង្ក្រោដាសចូលក្រាបថ្វាយបង្គំគោរថ្វាយសាក់តាំង ព្រះករណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរេខរតីប្រពៃទីនអៃដាមមូហាម៉េតជីណាចូលក្រាបថ្វាយបង្គំគោរថ្វាយសាដ tang ក្នុងឱកាស ដែលឯកឧត្តមត្រូវបានរដ្ឋាភិបាលនៃសាធនរដ្ឋម៉ាល់ឌីវតែងតាំងជាអគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសមត្ថភាពរបស់ម៉ាល់ឌីវប្រចាំកម្ពុជាដែលមាននិវេសនដ្ឋាននៅទីក្រុងបាងកកព្រះក្រណាជាអាចអាចជីវិតលឹកត្បូងព្រះបានសម្ដេចព្រះបរមនាយព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរិទ្ធិハរតីប្រពៃគតិនលោកជំទាវកូលុន Apple Hamila Chaminda Inoka Kolon ចូល <Sess> ក្របខ័្វាយបញ្គំកលផ្្វាយសាតាំងនៅព្រះទីនាំងទេវីវិនិច្ឆ័យព្រះបរមរាជវាំងក្នុងឱកាសលោកជំទាវត្រូវបានរដ្ឋអភិបាលនៃសាធារណរដ្ឋសង្គមនិយមប្រជាធិបតេយ្យស្រីលង្កាតែងតាំងជាឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់ស្រីលង្កាប្រចាំកម្ពុជាដែលមានវិសណ្ឋាននៅទីក្រុងបាងកក ព្រះករណាជាម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងជាព្រះប្រធានឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានស័ព្ទព្រះរិច្ハតីប្រពៃគតិណឯកឧត្តមលោកជំទាវជាសមាជិកសមាជិកានិងលេខាគបត្រានាងឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមចូលក្រាបថ្វាយបង្គំគោរនៅព្រះបរមរាជវាំងនាថ្ងៃទី 11ខែសុភាឆ្នាំ2022ក្នុងឱកាសដែលព្រះអង្គសពព្រះរាជរតីស្តេចជាងជាប្រជាធិបតេយ្យដ៏ខ្ពង់ខ្ពស់បំផុតក្នុងពិធីបើកសម័យប្រជុំលើកទី35របស់ឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រម ព្រះករណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជរតីប្រពៃគតានលោកជំទាវអ៊ីតសែលការីណាចិនច័ន្ទចូលក្រាបថ្វាយបង្គំគោរថ្វាយសាទរនៅព្រះទីនាំងទេវីវិនិច្ឆ័យព្រះបរមរាជវាំង ក្នុងឱកាសដែលលោកជំទាវត្រូវបរថាភិបាលនៃសាធនរដ្ឋប៉ាណាម៉ាតែងតាំងជាអគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសមត្ថភាពរបស់ប៉ាណាម៉ាប្រចាំកម្ពុជាដែលមានវិសណ្ឋាននៅទីក្រុងបាងកកព្រះក្រណាជាម្ចាស់ជីវិតលុតត្បូងព្រះបានសំដេចព្រះបរមនីតព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គសពព្រះរាជハតីប្រពៃទីនឯកឧត្តមផัญយរ័ត្នភូធុ អគ្គរាជទូតវិសាមញនិងពេញសមត្ថភាពនៃព្រះរាជាណាចក្រថៃប្រចាំកម្ពុជានិងមន្ត្រីស្ថានទូតថៃចូលក្រាបថ្វាយបង្គំគល់នៅព្រះមហ াপ্র សាទខេមរិនក្នុងគណៈពេលដែលឯកឧត្តមអគ្គរាជទូតថៃបាននាំមកនៅដងវាយថ្វាយព្រះករណាព្រះមហាក្សត្រមានជាអង្កត់ចំនួន3000គីឡូក្រាមដើម្បីថ្វាយក្នុងការចូលរួមដង្ហែតាមព្រះរាជកម្មភាពនុសធរដងឧត្តមរបស់ព្រះអង្គ ព្រះករណាជាម្ចាស់ជីវិតដ្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជរតីប្រពៃជនឯកឧត្តមចាក់កើពីឡេតអគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសម្បត្តិភាពនៃសាធារណរដ្ឋបារាំងប្រចាំកម្ពុជានិងបានដឹកនាំគណៈប្រតិភូអញ្ជើញចូលក្របថ្វាយបង្គំគោរសម្ដែងការគួសោមនិងថ្វាយព្រះពរនៅក្នុងព្រះបរមរាជវាំងវេលាថ្ងៃទី23ខែឧសភា ព្រះរាជាណាចក្រជាតិអាមាចាជីវិតលើកដបងព្រះមាតសម្ដេចព្រះបរមនីតព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គបានសັບរាជកំណត់ី property teen ឯកឧត្តមរឹមโกយូហានេសវ៉ាន់វិកាដិនចូលក្របថ្វាយបង្គំគោរថ្វាយសាតាំងនៅព្រះទីនាំងទេវីវិនិច្ឆ័យព្រះបរមរាជវាំងក្នុងឱកាសឯកឧត្តមត្រូវបានរដ្ឋអភិបាលនៃ ព្រះរាជនាចក្រហូឡង់តំណាងជាអគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសម្បត្តិភាពរបស់ហូឡង់ប្រចាំកម្ពុជាដែលមានវិសណ្ឋាននៅទីក្រុងបាងកកព្រះករាណាជាអម្ចាស់ជីវិតត្បូងព្រះមាតសម្ដេចព្រះបរមនីតព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជតីប្រពៃវទានឯកឧត្តមអ៊ិនស៊ីហ្សាបា អូរីអគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសមត្ថភាពនៃសាធនរដ្ឋហុងគ្រីប្រចាំកម្ពុជានិងលោកចន្ទទៀវព្រមទាំងសហការីចូលក្រាបថ្វាយបង្គំគាត់ក្នុងព្រះបរមរាជវាំងដើម្បីក្រាបថ្វាយបង្គំលាព្រះក្រဏាក្នុងឱកាសដែលឯកឧត្តមបានបញ្ចប់អាណត្តិបេសកកម្មការទូតនៅកម្ពុជាព្រះក្រဏាចាងមកចាស់ជីវិតលុតត្បូងព្រះបាទសំដេចព្រះបរមនាយព្រះមហាក្សត្រនៃប្រជាជាតិកម្ពុជាព្រះអង្គបានសព្ទ ព្រះរាជតៃ proprietyien ព្រះអង្គម្ចាស់ស៊ីសុវត្ថិសោទិប aksana អមព្រះរាជកត់ការឡៃ560យាងដឹកនាំคณะតន្ត្រី Mozart អាចអង្គូដែលមានលោក Aaron Copland ជានាយកប្រតិបត្តិចូលក្របថ្វាយបង្គំគរសម្ដែងការគួសសម្និងថ្វាយព្រះពរនៅក្នុងព្រះបរមរាជវាំង ព្រះករណាជាអម្ចាស់ជីវិតត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរិខិតីប្រពៃជនឯកឧត្តមໂຈເຊបូ ਗੇ សអ៊ីសាន់តូសជុនណឺចូលក្រាបថ្វាយបង្គំគោរថ្វាយសាតាងនៅព្រះទីនាំងទេវីវិនិច្ឆ័យព្រះបរមរាជវាំងក្នុងឱកាសដែលឯកឧត្តមតាំងតាំងជាអគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសម្បទាភិបរបស់ប្រេស៊ីលមានលក្ខណៈឋាននៅទីក្រុងបាងកក ព្រះករណាជាអមាចជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជហតីប្រុសព្រះរាជធានឯកឧត្តមគ្រីស្ទីនប៊ឺហ្គឺសអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសម្បទានៃសាធារណរដ្ឋសហព័ន្ធអាល្លឺម៉ង់ប្រចាំកម្ពុជាចូលក្រាបថ្វាយបង្គំគាល់នៅក្នុងព្រះបរមរាជវាំងដើម្បីក្រាបថ្វាយបង្គំលាក្នុងឱកាសដែលឯកឧត្តមបានបញ្ចប់អាណត្តិពេស្កកម្មការទូតនៅកម្ពុជា ព្រះករណាជាម្ចាស់ជាវិលត់ដបងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីស្គារដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរិទ្ធិនៃព្រះរាជទានលោកជំទាវ អូណាហ្សាក់ីវចូលក្របផ្្វាយបង្គំកលផ្្វាយសាតាំងនៅព្រះទីនាំងទេវីវិនិច្ឆ័យព្រះបរមរជ្ជវង្សក្នុងឱកាសដែលលោកចំទៀវត្រូវបរថាភិបាលនៃរដ្ឋអ៊ីស្រាអែលតែងតាំងជាអគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសមត្ថភាពរបស់អ៊ីស្រាអែលប្រចាំកម្ពុជាដែលមានវិសណ្ឋាននៅទីក្រុងបាងកក ព្រះករណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរិទ្ធរតីប្រពៃទីនអៃចដាំបណ្ឌិតមូហាម៉ាត់អាប់ឌុលការីមអល់អ៊ីសាអក្យលេខិតិកានៃអង្គការសម្ព័ន្ធពិភពអ៊ីស្លាមនិងគណៈប្រតិភូអបដំណាងអញ្ជើញជួបក្រាបថ្វាយបង្គំគោរនៅព្រះមហ াপ্র សាខាមរិនព្រះបរមរាជវាំង ព្រះរាជាណាចក្រជាម្ចាស់ជាលទ្ធបុរងព្រះមាតសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជハតីប្រតិទានលោកចំទៀវអាយដាអ៊ុនលូអក្យរតូតវិសម្មច្ចនឹងពេញសមត្ថភាពនៃសាធារណរដ្ឋទូគីប្រចាំកម្ពុជាជាក្របខ័ណ្ឌថ្្វាយបង្គំកលក្នុងឱកាសដែលលោកចំទៀវអក្យរតូត សាធិនារដ្ឋទូគីបានបញ្ចាំអណត្តិពេស្កកម្មកាតុនៅកម្ពុជាក្នុងអណត្តិដែលមានរយៈពេជាង4ឆ្នាំកន្លងមកប្រក្រណារជាម្ចាស់ជីវលដបងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គសពព្រះរិទ្ធិនរតីប្រុសព្រះចទីនឯកឧត្តមចំរ៉ាន់ប៊ីយ៉ាំបាស៊ូរិនជាក្របខ្វាយបង្គំកွာថ្វាយសាតាំងនៅព្រះទីនាំងទេវីវិនិច្ឆ័យព្រះបរមរាជវាំង ក្នុងឱកាសឯកឧត្តមត្រូវបានអធិបាធិបតីនៅប្រទេសម៉ុងហ្គោលីតែងតាំងជាអគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសមត្ថភាពរបស់ម៉ុងហ្គោលីប្រចាំកម្ពុជាដែលមាននិវេសនដ្ឋាននៅទីក្រុងវៀងចັນ ព្រះករណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជハរតីស្ដេចយាងជាព្រះរាជាធិបតីភាពដ៏ខ្ពង់ខ្ពស់ក្នុងឱកាសបុណរខតិវី9វិច្ឆិកាដែលបានរៀបចំឡើងយ៉ាងមហោឡារិកអធិកអធមនៅដំបន់ដីបម្រុងតោកដាំកូនឈើស្ថិតនៅក្នុងភូមិសម្បូរមាស គុំស្នងស្រុកបានណន់ខេត្តបាត់ដំបងក្រោមកិច្ចសហប្រតិបត្តិការយ៉ាងជិតស្និទ្ធរវាងក្រសួងព្រះបរមរាជវាំងក្រសួងកសកម្មរកាប្រមាញ់និងនេសាទជាមួយនឹងអាជ្ញាធរប្រជារាជក្នុងខេត្តបាត់ដំបង ព្រះករណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរេខរតីប្រោសព្រះរាជទានឯកឧត្តមជូលីយូជែលត្រេសទីប្រឹក្សាអមព្រះរាជខុទ្ទកាល័យព្រះមហាក្សត្រចូលក្រាបថ្វាយបង្គំគោរសម្ដែងការគួសសម្បត្តិនិងថ្វាយព្រះពរនៅព្រះមហាបសាខខេមរិនក្នុងព្រះបរមរាជវាំង ព្រះក្រណណាជាអង្គម្ចាស់ជីវិតលើដបងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជハតីប្រពៃទីនឯកឧត្តមផัญយរៈ ពូធុបអាក្យរិយទូតវិសមាញ់នឹងពេញសមត្ថភាពនៃព្រះរាជនិនិច្ឆាថៃប្រចាំកម្ពុជាចូលក្រាបថ្វាយបង្គំគល់នៅព្រះមហាប្រសាទខេមរិនក្នុងព្រះបរមរាជវងនាថ្ងៃទី16ខែកក្កដាដើម្បីក្រាបថ្វាយបង្គំលាព្រះករាណាព្រះមហា ksat ក្នុងឱកាសដែលឯកឧត្តមអាក្យរិយទូតនៃព្រះរាជនិនិច្ឆាថៃបានបញ្ចប់អាណត្តិបេសកកម្មការទូតនៅព្រះរាជនិនិច្ឆាកម្ពុជា ព្រះករណាជាម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជហរតីប្រុសវិទ្យាធិរាជអេកដមអាកូស៊ីហូអង់ដ្រេដឺកាលវេហូហ្វឺណង់ដេសចូលក្រាបថ្វាយបង្គំគោរថ្វាយសាទ ANG នៅព្រះទីនាំងទេវីវិនិច្ឆ័យព្រះបរមរាជវាំង ក្នុងឱកាសដែលឯកឧត្តមត្រូវបានរដ្ឋាភិបាលនៃសាធារណរដ្ឋអង្គូឡាតែងតាំងជាឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់អង្គូឡាប្រចាំកម្ពុជាដែលមាននិវេសនដ្ឋាននៅទីក្រុងហានូយព្រះករុណាជាម្ចាស់ជីវិតល្អដងព្រះបាទសម្ដេចព្រះបរមនាមិត្តព្រះមហាក្សត្រនៃប្រទេសនគរកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជハតីប្រពររាជទីនលោកចំទៀខៃ កែម៉ាលីស៊ីសូដាឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនឹងជាអគ្គរិទ្ធិទូតវិសាមញ្ញនឹងពេញសមត្ថភាពនៃព្រះរាជាណាចក្រកម្ពុជាប្រចាំសាធារណរដ្ឋប្រជាមនិតជនចូលក្រាបថ្វាយបង្គំគាល់នៅព្រះមហ াপ্র សាទខេមរិន្ទព្រះបរមរាជវាំង ព្រះក្លាណាជាអមចាស់ជីវិតលើដបងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរេខハរតីប្រពៃជនទ ೀಯ លោកជំទាវអ៊ុលគូកូកាវេចូលក្រាបថ្វាយបង្គំគោរថ្វាយសាតាំងនៅព្រះទីនាំងទេវីវិនិច្ឆ័យព្រះបរមរាជវាំងក្នុងឱកាសលោកជំទាវត្រូវបរដ្ឋភិបាលនៃសាធារណរដ្ឋទូគីតែងតាំងជាអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសម្បទាភាពរបស់ទូគីប្រចាំកម្ពុជា ព្រះករណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពស្ការរដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសព្ទព្រះរិទ្ធិរតីប្រពៃចទីនឯកឧត្តមវ៉ាងជីទីប្រឹក្សារដ្ឋនិងជារដ្ឋមន្ត្រីក្រសួងការបរទេសនៃសាធារណរដ្ឋប្រជាមានិតចិន អំណាមនាដោយឯកឧត្តមវ៉ាងប៊ុនជៀនអគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសម្បត្តិភិបនៃសាធារណប្រជាមនិតចិនប្រចាំប្រជានិជ្ជកកម្ពុជាអញ្ជើញចូលក្រទ្វាយបញ្គំកួតសម្ដែងការគួសសម្នៅព្រះមហាប្រាសាទខេមរិនក្នុងព្រះបរមរាជវាំងនាថ្ងៃទី3ខែសីហា មានព្រះរាជអង្គការប្រពៃយត្តិធានក្នុងការសម្ដែងសំណាក្នុងពេលនេះព្រះករាណាជាអម្ចាស់ជីវិតដងតាបងជាទីគ្រប់ស្ការរដ៏ខ្ពង់ខ្ពស់បំផុតបានសពរិទ្ធハត័យថ្លៃអំណរគុណនឹងស្វាកុមយ៉ាងរជ្ជតាកកដៅចម្ពោះវឌ្ឍនីមឯកឧត្តមវ៉ាងជីទីប្រឹក្សារដ្ឋនិងជារដ្ឋមន្ត្រីក្រសួងការបរទេសនៃសាធារណរដ្ឋប្រជាណនិចិនដែលបានអញ្ជើញមកចូលរួមក្នុងកិច្ចប្រជុំថ្នាក់ដឹកនាំរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី55 រួមជាមួយនឹងបੰដាប្រទេសពាក់ព័ន្ធនៅរាជធានីព្រំពេញព្រមទាំងបានឆ្លៀបពេលវេលាដ៏មានតម្លៃចូលក្រាបថ្វាយបង្គំកលព្រះអង្គក្នុងឱកាសដ៏ថ្លៃថ្លានេះឯកឧត្តមវ៉ាងជីទីប្រឹក្សារដ្ឋនឹងជារដ្ឋមន្ត្រីក្រសួងកាក្រទេសនៃសាធារណរដ្ឋប្រជាមនិតចិនបានថ្លែងអំណរព្រះរាជគុណដ៏ជ្រាលជ្រៅចំពោះការប្រុសប្រតិធាននៅព្រះរាជសវនការដ៏វិសេសវិសាលនេះឯកឧត្តមបានទូលថ្វាយអំពីសេចក្តី ក្រុមអ្នករលឹកនិងព្រះពុជជ័យមង្គល២ឯកឧត្តមស៊ីជីមពីងប្រធានាធិបតីសាធារណរដ្ឋប្រជាណនិបតចិននិងគណៈដឹកនាំកម្ពុជាចិនថ្វាយប្រគណនាជាមជ្ឈះជីវលិតដបងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត ព្រះករណាជាម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្ររាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពប្រិយហិតីប្រិយទីនព្រះអង្គមូហាម៉េតប៊ីនអាប់ឌូរ៉ាម៉ាន់អត្តនីអព្พนយុគ្ររដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនៅរកាត់តានិងសហការីអញ្ជើញចូលក្រ័ត្វ្វាយបង្គំគွာសម្ដែងការគួសសម្ដែងការគួសសម្ដែងនៅព្រះមហាប្រាសាទខេមរិន្ទក្នុងព្រះបរមវិជ័យនាថ្ងៃទី4ខែសីហា ក្នុងឱកាសដ៏ប្រសើរនេះព្រះអង្គម្ចាស់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនៃរាជកដ្ឋាភិបាលបានថ្លែងអង្វាយវឌ្ឍនរសាវរីយាជាសម្ពៅដោយមានលម្អនៅក្បោបក្បាច់រចនាតាមប្រពៃណីដ៏ត꺽កាន់របស់ប្រជាជាតិកម្ពុជាថ្លែងព្រះករណាជាម្ចាស់ជីវិតលទ្ធដបងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត។ដោយឡែកព្រះករណាជាម្ចាស់ជីវិតលទ្ធដបងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជា បានសັບប្រិហតីប្រពរិទ្ធានវឌ្ឍនសោរីប្រកបដោយដំឡៃខ្ពងខ្ពស់បំផត់ជូនព្រះអម្ចាស់អព្បញ្ញោរមន្ត្រីទទួលបានផ្ទាល់ប្រាក់ដែលជាងចម្លាក់ប្រកបដោយទឹកកសលខ្ពស់របស់ខ្មែរបានចម្លាក់ដោយដៃរំលឹកនៅក្បាច់កាភឝតាមចម្លាក់ប្រពៃណីបុរាណដ៏រុងរឿងរបស់ខ្មែរ ព្រះករណាជាម្ចាស់ជីវិតលើដងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជណតីប្រពៃវទានលោកជំទាវជស្ទីន រមន្នអាក្យរិទ្ធទូតវិសមាញ់នឹងពេញសមត្ថភាពនៃប្រតិនិច្ឆៈណតវេសប្រចាំកម្ពុជាចូលក្រាបថ្វាយបង្គំគល់នៅព្រះមហាប្រាសាទខេមរិនក្នុងព្រះបរមរាជវងនាថ្ងៃទី8ខែសីហាដើម្បីក្រាបថ្វាយបង្គំលីព្រះរាជនាព្រះមហាគស័តក្នុងឱកាសដែលលោកចំទៀកអាក្យរិទ្ធទូតនៃប្រតិនិច្ឆៈណតវេសបានបញ្ចប់អាណត្តិបេសកកម្មកាតੂប្រកបដោយជោគជ័យអរិយ្យពេលចំនួនជាង3ឆ្នាំកន្លងមក លោកចំទៀវអាក្យរីតូតនៃប្រជាជនចាក់ណុកវេសសូមថ្លែងអំណរប្រជាជនដ៏ជ្រាចជ្រៅចំពោះបំផុតថ្វាយប្រកាសណាចំពោះម្ចាស់ជីវិតដំបងដែលព្រះអង្គព្រះរជ្ជទានរួមចំណាយបង្កកាងារងារស្រួលគ្រប់បែបយ៉ាងឲ្យលោកចំទៀវអាក្យរីតូតណុកវេសបានសម្ដេចនៅភារកិច្ចការទូតដ៏វិសេសវិសាលនេះ ព្រះខណាចអាចារ្យជីវិតលើដបងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពរិហតីប្រពៃយាធិធឯកឧត្តមវិលហែម ម៉ាស៊ីមីឡែនចូលក្រាបថ្វាយបង្គំគោរថ្វាយសាបតាំងនៅព្រះទិញនាងទេវីវិនិច្ឆ័យនាថ្ងៃទី11ខែសីហាក្នុងឱកាសដែលអាយ៉ិតដោមត្រូវបានប្រថាភិបាលនៃសាធនរដ្ឋអូទ្រីសតែកតាំងជាអគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសមត្ថភាពរបស់អូទ្រីសប្រចាំប្រទេសនជាកម្ពុជាដែលមានវិសណ្ឋាននៅទីក្រុងបាងកក ព្រះករណាជាអមាចាចិបលិទ្ធដបងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានស័ព្ទរិទ្ធិឫទ្ធិអតិប្រិយតានឯក edom អលេចជើ ជាក្របខ័ណ្ឌបង្គំគွာផ្្វាយសាតាំងនៅព្រះទីនាងទេវីវិនិច្ឆ័យប្របារម្ភឫជវាងនាថ្ងៃទី17ខែសីហាក្នុងឱកាសដែលអាយ៉ីដាមត្រូវបរដ្ឋាភិបាលនៃសាធារណរដ្ឋឈីលីតែងតាំងជាអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់ឈីលីប្រចាំព្រះរាជាណាចក្រកម្ពុជាដែលមានលក្ខណៈឋាននៅទីក្រុងបាងកក ព្រះករណាជាអម្ចាស់ជីវិតត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពរិទ្ធតិប្រពៃគុណឯកឧត្តមវរម្ម្កាសោយ៉ាង ចូលក្រាបថ្វាយបង្គំគោរថ្វាយស័ត tang នៅព្រះទិញាងទេវីវិនិច្ឆ័យព្រះបរមរាជវងនាថ្ងៃទី18ខែសីហាក្នុងឱកាសដែលឯកឧត្តមត្រូវបានរដ្ឋថាពិបាតនៃសាធនរដ្ឋអាមេនីតែងតាំងជាអគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសមត្ថភាពរបស់អាមេនីប្រចាំប្រទេសនជាកម្ពុជាដែលមាននិវេសនដ្ឋាននៅទីក្រុងហានូយ ក្នុងឱកាសកុងពិណិដ្ឋព្យាបាលព្រះសុខភាពនៅទីក្រុងបេកាំងសាធារណរដ្ឋប្រជាណិតចិនព្រះករាណាជាម្ចាស់ជីវិតតាបងព្រះបាទសម្ដេចព្រះបរមនីតព្រះមហាក្សត្រនៃប្រទេសគណាចកកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្ងបានសັບព្រះរាជហន្តីស្ដេចយាងបំពេញព្រះទស្សនៈកិច្ចនៅខេត្តហ៊ូណាននៃសាធារណរដ្ឋប្រជាណិតចិនមានរយៈពេល3ថ្ងៃ តបតាមសេចក្តីក្រាបថ្វាយបង្គំសំយាងពីសំណាក់ឯកឧត្តមស៊ីជីនពីងប្រធាននាយកប្រតិភិបតីនៃសាធនរដ្ឋប្រជាមិនដចិន នៅក្នុងឱកាសនោះឯកឧត្តមលេខាភក្តិនៃគណៈកម្មាធិការប៉កុមនីចិនខេត្តហ៊ូណានក៏បានរំលឹកអំពីការប្រពខូបប្រ ස ូត100ព្រះវស្សានៃព្រះករាណាបរិយបិតាជីតខ្មែរព្រះបរមរតនកោដជីតីសកលដ៏គង់ខ្ពស់បំផុតនៅរដ្ឋធានីបេកាំងព្រមទាំងការផ្តល់នៅសម្ភារៈនិងបរិខាពេទ្យជួយដល់កម្ពុជាក្នុងការប្រយុទ្ធប្រឆាំងជំងឺ Covid-19 ឯកឧត្តម Manuel Marero Cross នាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋគុយបាទទួលបាននូវមហាក្រិត្តិយសដ៏ខ្ពង់ខ្ពស់ដោយបានប្រក្រតី ជាអមជ្ឈាចជាផលិតដបងព្រះបាទសំដេចព្រះរមណីតព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជハតីប្រពៃទីននៅព្រះរាជសាវនាកាដ៏វិសេសវិសាលជូនឯកឧត្តមនាយរដ្ឋមន្ត្រីនៃសាធារណរដ្ឋគុយបាដែលប្រព្រឹត្តទៅនៅក្នុងព្រតិ냔ទេវីវិនិច្ឆ័យព្រះបរមរាជវាំងនាថ្ងៃទី5ខែតុលាឆ្នាំ2022 មានព្រះអង្គការសម្ដែងសម្ដាក្នុងឱកាសដល់ប្រសាទនោះព្រះករាណាជាម្ចាស់ជ្វីលដបងជាទីសករាដល់គពងគពូបំផត់ព្រះអង្គបានសម្ដែងនៅព្រះរាជរតីសមណុសរីរីដោយព្រះអង្គព្រមទាំងថ្នាក់ដឹកនាំនិងប្រជាជាតិកម្ពុជាមានកិត្តិយសបានទទួលស្វាគមន៍ចង្កដាចម្ពោះវត្តមានដល់គពងគពូនៃឯកឧត្តមម៉ាណែលម៉ារេរ៉ូក្រុសនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋគួយបាជាមិត្តដល់ប្រសាទរបស់កម្ពុជាបានអញ្ជើញមកបំពេញទស្សនកិច្ចនៅ ព្រះរាជាណាចក្រកម្ពុជានៅក្នុងឱកាសនោះឯកឧត្តមនាយរដ្ឋមន្ត្រីនៃសាធារណរដ្ឋគុយបាបានសម្ដែងនូវសេចក្តីរីរាយដោយមានឱកាសបានអញ្ជើញមកបំពេញដំណើទស្សនកិច្ចផ្លូវការនៅកម្ពុជាហើយដំណើរទស្សនកិច្ចនេះឯកឧត្តមបានពិនិត្យឃើញអំពីស្ថានភាពនៃការរីកចម្រើនរបស់កម្ពុជាកាន់តែមានភាពល្អប្រសើរឡើង ព្រះករណាជាម្ចាស់ជាព្រះរតនដបងព្រះមាតសម្ដេចព្រះបរមនីតព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហតីប្រពលរាទៀនឯកឧត្តមវ៉ូវ៉ាន់ធឿងសមាជិកក្រ័យល័យនយោបាយនិងជាលេខាធិការអាចិនត្រៃនៃគណៈលេខាមជ្ឈមបៈកូមូនីវៀតណាមនិងគណៈបតប្រភូអញ្ជើញចូលក្រាបថ្វាយបង្គំគាល់ឯកឧត្តមបណ្ឌិត ជាសេរាមហដ្ឋាប្រធានាធិបតីនៃសាធារណប្រជាធិបតេយ្យទីម័រខាងកើតទទួលបាននូវមហាក្រិត្យយោដ៏ខ្ពង់ខ្ពស់ដោយបានព្រះក្រណនាជាមច្ឆជីវិតលើដបងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរិទ្ធិនរតីប្រពៃទីននៅព្រះរាជសាវនាការដ៏វិសេសវិសាលជូនឯកឧត្តមប្រធានាធិបតីនៃសាធារណប្រជាធិបតេយ្យទីម័រខាងកើត ព្រះករណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពប្រតិហត្តីប្រពៃយទានលោកសាស្រ្តាចារ្យ نيك ូឡាសហ្វេវនិយុកសាលាបរាំងចុងបូពាចូលក្រាបថ្វាយបង្គំគោរសម្ដែងការគួសសម្និងថ្វាយព្រះពរនៅព្រះមហ াপ্র សាទខេមរិនក្នុងព្រះបរមរាជវាំង មានព្រះអង្គការប្រពៃទីទាននៅការសន្និសីទសម្នាក្នុងឱកាសដ៏វិសេសវិសាលនូវប្រក្រតីឆ្ំអាចម្ចាស់ជីវិតលទឹកត្បូងជាទីសក្ការៈដ៏គង់ខ្ពុបំផុតបានសັບប្រិយហត្តីស្វាកុមយ៉ាងកក់ក្ដៅរយៈតៈសិទ្ធសណាលចំពោះវត្ថុមានលោកសាស្ត្រាចារ្យនាយកសាលាបរាំងចុងបព្វាដែលបានជួបក្រាបថ្វាយបង្គំគល់ព្រះអង្គក្នុងឱកាសដ៏ថ្លៃថ្លានេះ ព្រះករណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គសពព្រះរាជハរតីប្រពៃទីនសម្ដេចអគ្គមហាស나បតីទេជាហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញដឹកនាំប្រមុខរដ្ឋប្រមុខរដ្ឋាភិបាលនៃប្រទេសជាសមាជិកអាស៊ានចូលក្របថ្វាយបង្គំគោរថ្វាយព្រះពល ព្រះក្រណារជាអម្ចាស់ជីវិតលើដបងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរេជហរតីប្រពៃវិទាននៅព្រះរេជសន្តរកថាបើកដែលមានក្លំសាដ៏ខ្ពង់ខ្ពស់ជាអដ្ឋាក្នុងរយៈពេល55ឆ្នាំកន្លងមកនេះអាស៊ានបានឆ្លងកាត់ការផ្លាស់ប្តូរយ៉ាងខ្លាំងនិងប្រឈមនឹងការវិវត្តដ៏ស្មុគស្មាញរួមទាំងក្នុងទស្សនវិជ្ជានយោបាយសកលនិងកម្រិតដំបង់ អាស៊ានមិនត្រឹមតែជាសហគមន៍នយោបាយដ៏ស្អិតរមួតប៉ុណ្ណោះទេប៉ុន្តែក៏ជាសហគមន៍សេដ្ឋកិច្ចដ៏សកម្មប្រកបដោយការតបជួបកាន់តរឹងមមទាំងផ្នែកហេដ្ឋារចនាសម្ព័ន្ធរូបវន្តនិងស្ថាប័នផងដែរកិច្ចប្រឹងប្រែងរបស់អាស៊ាន ក្នុងការជំរុញសមាហរណកម្មសេដ្ឋកិច្ចតំបន់បានរួមចំណែកយ៉ាងសំខាន់ក្នុងការប្រែក្លាយអាស៊ានឲ្យទៅជាមហាអំណាចសេដ្ឋកិច្ចធំលំដាប់ទី3នៅទ្វីបអាស៊ីនិងលំដាប់ទី4នៅក្នុងពិភពលោកបន្តពីបានស្ដាប់នៅព្រះរាជសាវនាការបស់ប្រកាសណាព្រះមហាក្សត្រប្រមុខរដ្ឋប្រមុខអធិបតីនៃប្រទេស ជាសមាជិកអាស៊ានបានថ្លាយព្រះសពសោតការពោដល់មហាបវរក្នុងឱកាសព្រះរីកពិធីបន់យាងក្រងព្រះបរមសរិរីសម្បត្តិគម្រប់18ព្រះវស្សានៃព្រះរាជណាចក្រជីវិតលុតបងព្រះមហាក្សត្រនៃព្រះរាជាាចកកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត ស ोम ព្រះអង្គបានប្រកបនៅព្រះបរមសកគ្រប់ប្រការព្រះរាជសុខភាពល្អបរិបូរព្រះកាយពលមមួននិងមានប្រជានុម័យយឺនយូរជាងរយប្រវសាដើម្បីគង់ប្រថាប់ជាមហាមលបដត្រជាសុខសានចម្រើនរុងរឿងដល់ព្រះរាជណាចក្រកម្ពុជានិងកូនចៅរបស់ព្រះអង្គជារៀងដរាបទៅឯកឧត្តមលីខឺឈៀងនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាមានិតចិន និងគណៈបដ្ឋភូជាន់ខ្ពស់អមដំណើរទទួលបាននៅមហាកិត្តិយសដោយបានប្រកាសជាមច្ឆាឈ្មោះលុតដបងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពស្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរិទ្ធិហេតីប្រពៃគុណគណៈបដ្ឋភូជាន់ខ្ពស់សាធារណរដ្ឋប្រជាណនិទ្ធចិនដឹកនាំដោយឯកឧត្តមរដ្ឋមន្ត្រីលីខឺឈៀងចូលថ្វាយបង្គំគោរសម្ដែងការគួរសម ព្រះករណាព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសព្រិរិទ្ធិរតីប្រពៃវិទានឯកឧត្តមចាប់ឌីដាន់ការអនុប្រធានឥទ្ធពល័យនៃសាធារណរដ្ឋគន្ធានិងគណៈប្រតិភូចូលក្រាបថ្វាយបង្គំគាល់ ព្រះករណាជាអម្ចាស់ជីវិតត្បូងព្រះបាទសម្ដេចព្រះបរមនីតព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសព្រិហរតីប្រុសព្រះទីនឯកឧត្តមអង្គត្រឹងយោគាត់ទែរេសអគ្គលេខាធិការអង្គការសហប្រជាជាតិនិងគណៈប្រតិភូអមដំណើរអញ្ជើញចូលក្រាបថ្វាយបង្គំគោរសម្ដែងការគុសម ព្រះរាជាណាចក្រម្ចាស់ជាប្រទេសដំបងព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតបានអនុញ្ញាតឲ្យព្រះចៅស៊ូតង់ហាត់ជីហាសណាវប៊ូគែព្រះមហាក្សត្រនឹងជាព្រះប្រមុខរដ្ឋនៃប្រទេសប្រុយណេដារុយសលឹមនឹងព្រះរាជប័ត្រប្រ ोम ទាំងគណៈប្រតិភូចង់ខ្ពស់អមដំណើរបានយាងចូលរួមក្នុងកិច្ចប្រជុំកំពូលអាស៊ានលើកទី40និងទី41 នឹងកិច្ចប្រជុំកម្ពូលពះពួនព្រមទាំងយាងមកអំពេញដំណើរព្រះរាជទស្សនៈកិច្ចផ្លូវរដ្ឋនឹងជាមតិភាពនៅព្រះរាជរជ្ជកម្ពុជាព្រះក្រណាជាអមចាស់ជីវលត្បូងព្រះបាទសំដេចព្រះបរមនីតព្រះមហាក្សត្រនៃព្រះរាជរជ្ជកម្ពុជាជាទីសក្ការៈដ៏គង់គពុបំផត់ព្រះអង្គសព ព្រះរាជハតិព្រះរាជទានឯកឧត្តមផាមមិញជីញនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសង្គមនិយមវៀតណាមព្រមទាំងគណៈប្រធិភូជាន់ខ្ពស់អមដំណើរចូលក្រាបថ្វាយបង្គំគល់ព្រះក្រណាតាជាអង្គម្ចាស់ជីវិតលើដ្បូងព្រះបាទសំដេចព្រះបរមនីតព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសព ព្រះរាជហតីប្រពៃណីឯកឧត្តមវងដਿੰងហ្វេប្រធានរដ្ឋសភានៃសាធារណរដ្ឋសង្គមនិយមវៀតណាមនិងគណៈបដ្ឋភូអញ្ជើញចូលក្រាបថ្វាយបង្គំគាល់ព្រះករាណាជាអមចាស់ជីវិតលតដងព្រះបាទសំណាច់ព្រះបរមនីតព្រះមហាក្សត្រជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសពព្រះរាជហតីប្រពៃណីឯកឧត្តមជូអៅប៊ូណាដេសដេអូលីវ៉ារ៉ាម៉ាទីនវិនស្ទីន ចូលក្រាបថ្វាយបង្គំគាល់ថ្វាយសតੰងព្រះករណាជាអមចាស់ជីវិតលុតត្បូងព្រះបាទសំណាច់ព្រះបរមនីតព្រះមហាក្សត្រជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតសពព្រះរិទ្ធិហតីប្រពៃទីនឯកឧត្តមចារុស្លៅចូលក្រាបថ្វាយបង្គំគាល់ថ្វាយសតੰងនៅព្រះទីនាងទេវីវិនិច្ឆ័យ ក្នុងឱកាសដែលឯកឧត្តមត្រូវបារតៈភិបាលនៃសាធារណរដ្ឋស្លូវ៉ាគីតែងតាំងជាឯកអគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសមត្ថភាពរបស់ស្លូវ៉ាគីប្រចាំកម្ពុជាដែលមានវិស័ធស្ថាននៅទីក្រុងបាងកកព្រះក្រណ النا ជាអង្ម្ចាស់ជីវិតលើត្បូងព្រះបាទសំដេចព្រះបរមនីតព្រះមហាក្សត្រជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសពព្រះរាជハរតីព្រះប្រជានឯកឧត្តមមីកាមី Masahiro Akya riet toot wis smach nang peng samatthep nai prateh Japan chol krap thvai bangkom koal knong preah barom richevieng daembei krap thvai bangkom lie preah krana preah mahakasat knong akas da aictdom Akya riet toot nai prateh Japan baam banchap anat peskak kam ka toot noi Kampuchea ព្រះទស្សនិកជនជាទីគោរពជាបន្តទៅទៀតនេះសូមគោរពអញ្ជើញព្រះទស្សនិកជនទស្សនាក្នុងការសិក្ខាសាលានៅព្រឹត្តិការណ៍ភាពរបស់សម្ដេចព្រះសិត្រីព្រះវររិមិតាជាខ្មែរក្នុងសរសៃភាពសិកដីខ្លៃថ្ណូនក្នុងសុភមង្គលជាទីគោរពស្ការរតដល់គង់គពពំផាត់ដែលព្រះអង្គមានព្រឹត្តិការណ៍នៅក្នុងឆ្នាំ2022ជាបន្តទូប្រងគំជាខ្ញុំខ្ញុំជាចាស់សូមលំអរកាយក្រាបថ្វាយបង្គំស្តេចយើងតូតនឹងទស្សនាដូចតទៅ សម្ដេចព្រះមហាក្សត្រីព្រះវររិមីតាជាតិខ្មែរក្នុងស្រីភ ীপ សក្ដីថ្លៃថ្លោនិងសុភមង្គលជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជនតីលោកចំទៀវម៉ារីអាអាមីលីតាស៊ីអាកីណូអាក្យរតទូតវិសាមញ្ញនឹងពេញសម្បត្តិភាពនៃសាធារណរដ្ឋហ្វីលីពីនប្រចាំកម្ពុជានិងសហការីជួបក្រាបថ្វាយបង្គំគរសម្ដែងកិច្ចគួសោមនឹងថ្វាយព្រះពរ សម្ដេចព្រះមហាស្ត្រៃព្រះវររេគមេដាជាតិខ្មែរក្នុងស្រីភ ীপ សក្ត័យថ្លៃថ្លោនិងសុភមង្គលជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរិខតីព្រះជទីនលោកជំទាវចាកក្លិនបាការវ័ននិងសហការីចូលក្រាបថ្វាយបង្គំគាល់សម្ដេចព្រះមហាស្ត្រៃព្រះវររេគមេដាជាតិខ្មែរក្នុងស្រីភ ীপ សក្ត័យថ្លៃថ្លោនិងសុភមង្គល ព្រះប្រធានកិត្តិយសសមាគមកាចរិទ្ធនារីកម្ពុជាជាទីស្គរដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរិទ្ធិរតីប្រពៃទីនលោកចំទៀវបណ្ឌិតបិច្ចមនីអគ្គស្នងការនៃសមាគមកាចរិទ្ធនារីកម្ពុជាអ្នកមនាងស៊ីសវាត់កន្ធិរ៉េតអគ្គស្នងការរងសត្វុបន្តុករដ្ឋបាលលោកចំទៀវអបញាតាន់ផាលីស្ថាបនិក នឹងជាទីប្រឹក្សាជាន់ខ្ពស់ក្រមមិត្តកាយរិទ្ធនារីដំបង់អាស៊ីប៉ាស៊ីហ្វិកព្រមទាំងគណៈប្រតិភូសមាគមកាយរិទ្ធនារីកម្ពុជាយាងនឹងអញ្ជើញចូលក្របថ្វាយបង្គំគោរនិងថ្វាយព្រះពរ ក្នុងឱកាសដែលសពដាច់ព្រះមហាក្សត្រីព្រះវររិមេតាជីតខ្មែរក្នុងស្រីភ ীপ សិក្ត័យថ្លៃថ្លានិងសុភមង្គលព្រះប្រធានកិត្តិយសសមាគមកាយរិទ្ធនារីកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសព ព <com selection variables> ្រះរេជរតីប្រពៃយាទីនលោកជំទាវបណ្ឌិតបេជានមณีអគ្គស្នងការនៃសមាគមកាយរដ្ឋនារីកម្ពុជាអ្នកមនាងស៊ីសវ័តកន្ធិរ៉េតអគ្គស្នងការរងទទួលបន្ទុករដ្ឋបាលយាងនឹងអញ្ជើញចូលក្រឡប់ថ្វាយបង្គំគាល់និងថ្វាយព្រះពរនៅព្រះរាជដំណាក់គុណធវផាក្នុងព្រះបរមរាជវាំង សម្ដេចព្រះមហ aksatrei ព្រះវររាជមេដាជាតិខ្មែរក្នុងស្រីភៀតសេចក្តីខ្លាច់ធ ноу និងសភមង្គលជាទីសក្ការៈដ៏គពងខ្ពស់បំផុតព្រះអង្គសពព្រះរិហារតីប្រពៃតិទៀនឯកឧត្តមថងច័ន្ទសេរីប្រធានសមាគមខ្មែរអាល្លឺម៉ង់និងសហការីជួបក្រាបថ្វាយបង្គំគាល់និងថ្វាយដង្ហាយនាថ្ងៃទី10ខែសីហា មុននឹងប្រោសព្រះវិធាននៅព្រះសាវនាកាដ៏វិសេសវិសាលនេះព្រះអង្គបានសពព្រះរតិប្រោសព្រះវិធានឯកឧត្តមនិងសហការីអញ្ជើញចូលក្របថ្វាយបង្គំនិងថ្វាយគ្រឿងសករសបុជាថ្វាយព្រះបរមរូកព្រះករណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតគង់នៅខាងមុខឈៀងអេសាននៃព្រះរាជដំណាក់គុណធវផាក្នុងព្រះបរមរាជវាំង សម្ដេចព្រះមហាស្ត្រៃព្រះវររេជមេដាជាតិខ្មែរព្រះអង្គបានសបព្រះរិទ្ធរតីប្រតិទានព្រះរិទ្ធិជ្រត្រជីវវិការចំនួន10,000ដុល្លារអាមេរិកដែលជាប្រតិទានដតឧត្តមរបស់សម្ដេចព្រះមហាស្ត្រៃព្រះវររេជមេដាជាតិខ្មែរសម្រាប់ជួយត្រួតត្រងសកម្មភាពរបស់សមាគមខ្មែរអាល្លឺម៉ង់ឲ្យគិតដំណើរការយ៉ាងល្អប្រសើរបន្តទៀត សម្ដេចព្រះមហាខសត្រីព្រះវររាជមេដាជាតិថ្មែក្នុងស្រីភ ীপ សិក្តីថ្លៃថ្លោនិងសភមង្គលជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរិទ្ធិហតីប្រពៃទីនលោកជំទាវខេងសំវណ្ដាភរិយាឯកឧត្តមប្រសសុខុនអព្បញ្ញុរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៃព្រះរាជាាចកម្ពុជា អញជើងដឹកនាំប្រតិភូលោកជំទាវលោកស្រីជាភេយ្យាន័យប្រមុខរដ្ឋប្រមុខអធិបតីអាស៊ានចូលក្រាបថ្វាយបង្គំគោរថ្វាយព្រះពលសំដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងស្រីភិបសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរិទ្ធតីប្រពៃទីនលោកជំទាវ ឆេងហុងភារយាឯកឧត្តមលីខឿឈៀងនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាមនិតចិនចូលប្រថ្វាយបង្គំកលនិងថ្វាយព្រះពៅសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជីតខ្មែរក្នុងស្រីភិបសេក្ដីថ្លៃថ្នូរនិងសុភមង្គលជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុត ព្រះអង្គសពព្រះរិច្ហរតីព្រះប្រជិត្រានឯកឧត្តមផាមមិញជីញនាយករដ្ឋមន្ត្រីនៃសាធនរដ្ឋសង្គមនិយមវៀតណាមព្រមទាំងគណៈប្រតិភូជាន់ខ្ពស់អមដំណើរក្រាត់ថ្វាយបង្គំគွာសម្ដែងការគុសមនិងថ្វាយព្រះពរសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរក្នុងស្រីភៀបសិក្តីខ្លៃធ ноу និងសភៈមង្គលជាទីគោរពស្ការៈដ៏ខ្ពង់ខ្ពស់បំផុត ព្រះអង្គសពព្រះរិទ្ធិហលតីប្រពៃតិទៀនឯកឧត្តមវឿងឌិញហ្វេប្រធានរដ្ឋសភានៃសាធារណរដ្ឋសង្គមនិយមវៀតណាមនិងគណៈបដ្ឋភូជោគរដ្ឋ្វាយបង្គំកលសំដែងការគោរពនិងថ្វាយព្រះពរសម្ដេចព្រះមហាស្ត្រៃព្រះវររេតមេដាជាតិថ្មែក្នុងស្រីភៀវសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសព ព្រះរាជហតីប្រពៃយាទីនឯកឧត្តមមីកាមីម៉ាសាហิរ៉ូអគ្គរដ្ឋទូតវិសាមជ្ញនិងពេញសមត្ថភាពនៃប្រទេសជប៉ុនចូលក្រាបថ្វាយបង្គំគរសំដែងការកោសសម្និងថ្វាយបង្គំលាទ្រន្តិសនិកជនជាទីគោរពងារមកស្ថិតបានប្រសិទ្ធភាពវិញម្ដងសម្ដេច និងបោះសន្និបាតក្តីសាយឈុំប្រធានប្រសិទ្ធិនៃប្រជាចក្រកម្ពុជាសម្ដេចក៏មានសកលភាពជាច្រើនផងដែរនៅក្នុងការលើកស្ទួយនេសេដ្ឋកិច្ចសេដ្ឋកិច្ចប្រជាជននិងការបង្កើនឡើងនៅមុខមាត់របស់ជាតិទាំងក្នុងក្នុងបន្ដនិងលើឆាកអន្តរជាតិជាបន្តទៅទៀតនេះទូព្រះបង្គំជាខ្ញុំខ្ញុំខ្មាចសូមលំអានកាយគោរថ្វាយបង្គំស្ដេចយើងតូតនិងទស្សនាដោយតទៅ ស <mile> ម្ដ <desconfinantaBrotspmedim> េចវិបុលស ena ភក្តីសាយឈុំប្រមុខរដ្ឋស្ដេចទីនៃព្រះរាជាណាចក្រកម្ពុជាអនុញ្ញាតឲ្យឯកឧត្តមប៊ូកៅភូមិវង្សសៃអគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសមត្ថភាពនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវតាំងតាំងថ្មីប្រចាំកម្ពុជាចូលជួបជូនសាតាំងនៅវិមានព្រឹទ្ធសភាគណៈកម្មាធិការចិន្ត្រៃព្រឹទ្ធសភាបានប្រជុំក្រៅវិធិភាពដ៏ខ្ពង់ខ្ពស់ សំណាច់វិបវស្នាផ្នែកដីសាយឈុំប្រធានប្រសិទ្ធភាពដោយមានរបៀបវារៈចំនួន2រូមីន1ពិនិត្យនិងសម្រេចលើសំណើរបស់គណៈកម្មការផែនការវិនិយោគកសកម្មថនធានទឹកអូតាន័យយោមអភិវឌ្ឍចនប័តនិងបរិស្ថានសូមដាក់សិក្ដីព្រៀងច្បាប់ស្ដីពីការកែពីរកិច្ចជាតិនិងភូតគាមអនាម័យទៅក្នុងរបៀបវារៈសម្ាយប្រជុំលើកទី8ប្រសិទ្ធភាពនីតិការទី4 2 កំណត់របៀបវារៈនៃការប្រជុំសម័យប្រជុំលើកទី8ពិសិដ្ឋនីតិកាទី4 សម្ដេចមេបសនាភក្តីសាយឈុំប្រធានប្រសិទ្ធភាពនៃព្រឹទ្ធសភាកម្ពុជាបានទទួលជួបគណៈប្រតិភូក្រមមត្តភិប្រសិទ្ធភាពបារាំងកម្ពុជាដឹកនាំដោយឯកឧត្តមហ្វាំងសង់អេផ្លេសមាជិកប្រសិទ្ធភានិងជាប្រធានក្រុមនៅវិមានប្រសិទ្ធភាក្នុងឱកាសដែលឯកឧត្តមហ្វាំងសង់អេផ្លេដឹកនាំគណៈប្រតិភូមកបំពេញទស្សនកិច្ចផ្លូវការនៅកម្ពុជានាថ្ងៃទី6ដល់ថ្ងៃទី15ខែឧសភា សម្ដេចវិបសនាភាកដីសាយឈុំប្រធានប្រតិភូប្រសិទ្ធភាពនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យក្របតឹកភូសម្ព័ន្ធពិភពអ៊ីស្លាមដឹកនាំដោយអាយ៉ិតដាំមូហាម៉ាត់អាប់ឌុលការីអល់អ៊ីសាអគ្គលេខាធិការនៃសម្ព័ន្ធពិភពអ៊ីស្លាមនិងជាប្រធានសមាគមសម្ព័ន្ធបញ្ញវន្តអ៊ីស្លាមចូលជួបសម្ដែងការគួរសមក្នុងឱកាសដែលអាយ៉ិតដាំដឹកនាំក្របតឹកភូបំពេញទស្សនកិច្ចនៅកម្ពុជា។ ថ្ងៃទី4ខែសីហាគណៈកម្មការចិន្ត្រៃប្រសិទ្ធភាពបានប្រជុំក្រោមវិធិបាយភាពដ៏ខ្ពង់ខ្ពស់សំដៅពិបោសនាផ្នែកនៃស ай ឆុំប្រធានប្រសិទ្ធភាពបន្ទាប់ពីបានពិនិត្យនិងពិភាក្សារួចមកគណៈកម្មាធិការចិន្ត្រៃប្រសិទ្ធភាពបានលើកនៅរបៀបវារៈដូចខាងក្រោមស្ដាប់របាយការណ៍របស់គណៈកម្មាធិការចិន្ត្រៃស្តីពីសកម្មភាពនិងលទ្ធផលការងាររបស់ប្រសិទ្ធភាពនៅចន្លោះអាម័យប្រជុំប្រសិទ្ធភាពលើកទី8និងលើកទី9នីតិកាលទី4 ពីពិណិតឲ្យអយបលលឺសិក្តីព្រៀងច្បាប់ធម្មនុញ្ញស្ដីពីវិសាទនកម្មមិត្ត្រា19ថ្មី1មិត្ត្រា89មិត្ត្រា98ថ្មីមិត្ត្រា102ថ្មីមិត្ត្រា119ថ្មី1និងមិត្ត្រា125ថ្មីនោះនិងមិត្ត្រា125ថ្មីរដ្ឋធម្មនុញ្ញនៃ រាជរដ្ឋាភិបាលកម្ពុជានិងមិត្តរាបីថ្មីនិងមិត្តរាបួនថ្មីនៃច្បាប់ធម្មនុញ្ញបន្ទាយសម្ដាយធនីអ្នកដំណើរការជាប្រកដីនៃស្ថាប័នជាតិ3ពិនិត្យហើយអយុបលលើសេចក្តីព្រាងច្បាប់ស្ដីពីការគ្រប់គ្រងចំណូលមិនមែនសារពើពន្ធ4ពិនិត្យហើយអយុបលលើសេចក្តីព្រាងច្បាប់ស្ដីពីការអនុម័តយល់ព្រមលើ1 កិច្ចប្រឹងប្រែងរវាងរិទ្ធិថាភិបាលនៃប្រជាជនចកកម្ពុជានិងរិទ្ធិថាភិបាលតំបានរដ្ឋបាលពិសេសម៉ាកាយនៃសាធនរដ្ឋប្រជា民ិតចិនស្ដីពីការលុបបំបាត់ការយកពុនត្រួតគ្នាពាក់ព័ន្ធនឹងពុនលើប្រចាំណុលនឹងការបង្ការការកិច្ចវេះពុននិងការជៀសវាងពុន 2. កិច្ចប្រឹងប្រែងរបស់រាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានិងរដ្ឋាភិបាលសាធារណរដ្ឋទូគីស្ដីពីការជាវៀងការយកពុនត្រួតគ្នានិងការបងការការកឹបកេងបំលំពុនពាកព័ន្ធនិងពុនលើប្រាក់ចំណូល 5. វិនិច្ឆ័យ អយុបលលោកសេចក្តីព្រៀងច្បាប់ស្ដេចពិការអនុម័តយោព្រមឲ្យប្រជាជនចក្រកម្ពុជាចូលជាភិក្ខុនៃអនុសញ្ញាស្ដេចពីរជំនួយក្នុងករណីមានគ្រូមហន្ត្រាយ Nucleaire ឬគ្រូអាសនវិជុសកម្មសម្ដេចបវស្នាភិក្ខុនៃសាយឆុងប្រធានប្រសិទ្ធិបានទទួលជួបជាមួយនឹងឯកឧត្តមលេហើយជុងសមាជិកគណៈកម្មាធិការមជ្ឈំបៈនិងជាប្រធានគណៈ តកតុងបរទេសនៃគណៈកម្មាធិការមជ្ឈមបកកុមារវៀតណាមនៅវិមានព្រឹទ្ធសភាក្នុងឱកាសដែលឯកឧត្តមដឹកនាំគណៈប្រតិភូអញ្ជើញមកបំពេញទស្សនកិច្ចផ្លូវការនៅប្រទេសជាកម្ពុជានាថ្ងៃទី22ខែសីហានាថ្ងៃទី28ខែកញ្ញានៅវិមានព្រឹទ្ធសភាសម្តេចវិបុលសេនាប្រកបដោយសេចក្តីសាយឈុំប្រមុខរដ្ឋស្ដេចទីបានអនុញ្ញាតឲ្យគណៈប្រតិភូគណៈកម្មការសិកអង្គរអង្គរស្រុកពុករលួយការប្រព្រឹត្តខ និងពង្រឹងអភិបាលកិច្ចល្អនៃប្រសិទ្ធភាពនៃប្រាជញ្ញាចកថៃឡង់ដឹកនាំដោយឧត្តមនិវិឯកនសិទ្ធាវ៉ាត់វង្សសុវ័នប្រធានគណៈកម្មការជួយជុំសំដែងកាកុសមក្នុងឱកាសដែលគណៈបាតុភូអញ្ជើញមកអង្បាញ់ទស្សនកិច្ចសិក្សាឆ្វេងយល់អំពីការប្រតិបត្តិឆាងอำเภอពុករលួយនៅប្រាជញ្ញាចកកម្ពុជា នាថ្ងៃទី5ខែតុលានៅវិមានប្រសិទ្ធិសំដេចវិបុលសេនាប្រធានប្រសិទ្ធិភាពនៃព្រះរាជណាចក្រកម្ពុជាបានទទួលជួបសវនាការជាមួយឯកឧត្តម Manuel Marrero Gross នាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋគុយបាក្នុងឱកាសដែលឯកឧត្តមដឹកនាំគណៈប្រតិភូមកបំពេញទស្សនកិច្ចមិត្តភាពនិងផ្លូវការនៅព្រះរាជណាចក្រកម្ពុជា សំណាក់វិបស្សនាភាកដីសាយឈុំប្រធានប្រតិភូបានអនុញ្ញាតឲ្យឯកឧត្តមតៅសកថាំងប្រធាននឹងជានាយកប្រតិបត្តិក្រមហ៊ុនទ្រុគ្យៈមនីគមវីតែលចូលជួបសំដែងការគួសសម្។ក្រមហ៊ុនវីតែលគឺជាក្រមហ៊ុនទ្រុគ្យៈមនីគមធំជាងគេនៅប្រទេសវៀតណាមហើយក្នុងឆ្នាំកន្លងទៅបប្រតិបត្តិការក្រមហ៊ុនរកប្រាក់ចំណូលបាន12,000លានដុល្លារក្នុងនោះចំណូលប្រាក់សុទ្ធគឺ2,000លានដុល្លារអាមេរិក។ បន្តមកសំដេចវិបុលសេនាប្រធានព្រឹទ្ធសភាប្រធានប្រតិភពជាន់ខ្ពស់ព្រឹទ្ធសភាអញ្ជើញទស្សនកិច្ចនៅរដ្ឋសភានៃសាធារណរដ្ឋសង្គមនិយមវៀតណាមមុននឹងជំនួបផ្លូវការជាមួយប្រធានរដ្ឋសភាវៀតណាមក្នុងជំនួបវិភាសាកាងារទ្វេភាគីជាមួយអាយ៉្តំងហ្វឿងឌិញហ្វេប្រធានរដ្ឋសភានៃសាធារណរដ្ឋសង្គមនិយមវៀតណាម សម្ដេចវិបុលសេនាប្រកបដោយសេចក្ដីឆោមបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះឯកឧត្តមប្រធានរដ្ឋសភីវៀតណាមដែលបានផ្ដល់កិត្តិយសអញ្ជើញសម្ដេចដឹកនាំក្នុងពិធីព្រឹត្តិការណ៍កម្ពុជាមកទស្សនកិច្ចក្នុងសភីបការដែលពិភពលោកក៏ដូចជាសភីបការក្នុងនំបន្តប្រែប្រួលឆាប់រហ័សហ្វេសប៊ុកស្មានប្រកបដោយហនិភ័យមិនអាចប៉ាន់ស្មានបានទាំងខាងវិស័យនយោបាយការទូតសេដ្ឋកិច្ចយោធានិងសន្តិសុខប្រទេសជាតិ ប okay ្រតិបត្តិទាំងពីរបានពង្រឹងិច្ចសហប្រតិបត្តិការយ៉ាងជិតស្និតដើម្បីសន្តិភាពឯករាជ្យភាពអធិបតេយ្យភាពបរិណភាពនិងការអភិវឌ្ឍប្រទេសប្រកបដោយជាតិរាជភាពជាការឆ្លើយតបឯកឧត្តមហ្វ៊ុនឌិញហ្វេបានថ្លែងអំណរគុណចំពោះរដ្ឋពាកជួនពូចំពោះវៀតណាមនិងជាពិសេសការជួនពូដល់តំណែងរវាងកម្ពុជានិងវៀតណាមសំដេចវិបុលសេនាប្រកបដោយសាយឈុំប្រធានប្រសិទ្ធិភាពនៃព្រះរាជណាចក្រកម្ពុជា បានអនុញ្ញាតឲ្យឯកឧត្តមគ្រីស្ទប់អង់ត ሬ វរសាប្រធានគណៈកម្មការនយោបាយនៃសភាប្រាស្រ័យភាសាបារាំង AFP ចូលជួបសំដែងការគូស ाम នៅវិមានព្រឹទ្ធសភាក្នុងឱកាសដែលឯកឧត្តមដឹកនាំក្របតពុភបេសកកម្មសុឆន្ទៈនៃសភាប្រាស្រ័យភាសាបារាំង AFP បំពេញទស្សនកិច្ចកាងារងារនៅប្រទេសឥណ្ឌចក្រកម្ពុជា ទូតទេសនកិច្ចជនជាទីគោរពបន្ទាប់ពីទូតទេសនកិច្ចជនបានទស្សនានៅសកម្មភាពជាច្រើនរបស់សម្ដេចវិបុលសេនាភក្តីសាយឈុំប្រធានប្រសิทธิภาพនៃព្រះរាជាណាចក្រកម្ពុជាជាបន្តបន្ទាប់នេះនៅក្នុងសន្ទរកថាប្រចាំឆ្នាំ2022សូមគោរពអញ្ជើញទូតទេសនកិច្ចជនតាមដានទស្សនានៅសកម្មភាពរបស់សម្ដេចអគ្គមហាភិសេយ្យករាជへងសំរិទ្ធប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាលំដាប់បន្តបន្ទាប់នេះទូទាំងបង្គំជាខ្ញុំខ្ញុំជាម្ចាស់សូមលំអានកាយក្រាបថ្វាយបង្គំ បច្ចុប្បន្នយើងតូតនឹងទស្សនាដូចតទៅឯកឧត្តមដាតុស៊្រីអ៊ីស្ម៉ាអែលសាបរីប៊ីនយ៉ាកុបនាយករដ្ឋមន្ត្រីនៃប្រទេសម៉ាឡេស៊ីបានចូលជួយសំដែងការកុសមនឹងធ្វើសាវនាកាជាមួយសម្តេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភីនៃកម្ពុជានៅវិមានរដ្ឋសភីក្នុងឱកាសឯកឧត្តមដឹកនាំគណៈប្រតិភូអញ្ជើញមកបំពេញទស្សនកិច្ចផ្លូវការនឹងជាមិត្តភាពនៅកម្ពុជា សម្ដេចអគ្គមហាភិយេស្តចក្រីហេងសំរិនប្រធានរដ្ឋសភាបានដឹកនាំគប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាដោយបានអនុម័តរបៀបវារៈចំនួន2រួមមាន 1អនុម័តយល់ព្រមលើសំណើសុំជ្រើសតាំងសមាជិកក្រុមប្រឹក្សាធម្មនុញ្ញមួយរូបសម្រាប់ឈ្មោះឯកឧត្តមអឹមសុស្ដីសមាជិកក្រុមប្រឹក្សាធម្មនុញ្ញដែលត្រូវបានបញ្ជាក់អណត្តិដោយប្រគល់ភារកិច្ចជូនអគ្គលេខាធិការដ្ឋានរដ្ឋសភាធ្វើសេចក្តីជូនដំណឹងផ្សព្វផ្សាយជ្រើសរើសប្រជាជនហើយធ្វើរបាយការណ៍ជូនគណៈកម្មាធិការចិន្ត្រៃយ៍រដ្ឋសភាវិញ2អញ្ជើញប្រជុំបានអនុម័តទទួលយកសំណើរបស់រដ្ឋភិបាលនៅសេចក្តីព្រៀងฉបាក់ ស្តីពីការការពីរកជាតនឹងភุทគីអនាម័យដោយប្រគល់ភារកិច្ចជូនគណៈកម្មការផែនការវិនិយោគកសកម្មអភិវឌ្ឍចនបតបរិស្ថាននិងថនធានទឹកនៃរដ្ឋសភាពីនិតពិភិសាហើយធ្វើរបាយការណ៍ជូនគណៈកម្មតការអចិន្ត្រៃយ៍រដ្ឋសភាវិញសម្តេចអគ្គមហាពញ្យាចក្រីហេងសំរិនប្រធានរដ្ឋសភាបានដឹកនាំកិច្ចប្រជុំគណៈកម្មតការអចិន្ត្រៃយ៍រដ្ឋសភាលឺសិក្តីព្រៀងច្បាប់ ដែលរដ្ឋសភាទទួលយកមកពិនិត្យសិក្សានេះមាន សេចក្តីប្រឿងច្បាប់ស្តីពីសวัสดิភាពមហូបអាហារត្រូវបានប្រកាសជូនគណៈកម្មការសាធារណការនគរជន្ទូនត្រួកក ්‍ය បនីកមប្រិជ្ជនីឧស្សាហកម្មរ៉ែធមពុលពាណិជ្ជកម្មរៀបចំដែនដីនគរូបនីយកម្មនិងសំណង់និរដ្ឋសភីនិងសេចក្តីប្រឿងច្បាប់ស្តីពីវិសតនកម្មមេត្រា140នៃច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌដែលត្រូវប្រកាសឲ្យប្រើប្រាស់ដោយព្រះរាជក្រមលេខ លេខ060508017ចុះថ្ងៃទី24ខែសុភាឆ្នាំ2008ជូនគណៈកម្មការនីតិកម្មនិងយន្តធននៃរដ្ឋសភាដោយសហការជាមួយគណៈកម្មការសាធារណៈការនិងដឹកជញ្ជូនទ្រគមនីកមព្រៃសនីឧស្សាហកម្មរ៉ែធម្មពលពាណិជ្ជកម្មរៀបចំដណ្ដ័យនគររូបនិជ្ជកម្មនិងសํานักនីរដ្ឋសភា រដ្ឋសភានៃព្រះរាជណាចក្រកម្ពុជាបានបើកសម័យប្រជុំលើកទី7នីតិកាលទី6ក្រមអធិបតីភាពដ៏ក្ពង់ខ្ពស់សម្តេចអគ្គមហាពញ្យាចក្រីហេងសំរិនប្រធានរដ្ឋសភារបីវរៈមានចំនួន4ត្រូវបានពិភាក្សានិងអនុម័ត1ព្រះរាជសារព្រះក្រណ النا ព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជណាចក្រកម្ពុជាជូនសម័យប្រជុំរដ្ឋសភាលើកទី7នីតិកាលទី6 2របាយការណ៍សង្ខេបស្តីពី សកម្មភាពការងាររដ្ឋសភាចន្លោះសម័យប្រជុំរដ្ឋសភាលើកទី6និងលើកទី7នីតិកាលទី6 3ការបោះឆ្នោតជ្រើសតាំងឯកឧត្តមអ៊ុិចកំអនជាសមាជិកក្រុមប្រឹក្សាធម្មនុញ្ញអាណត្តិថ្មីសម្រាប់អាណត្តិ9ឆ្នាំជ្រើសតាំងដោយរដ្ឋសភានីតិកាលទី6 4ការពិភាក្សានិងអនុម័តសេចក្តីព្រាងច្បាប់ស្តីពីការកែប្រែរដ្ឋគតិនិងភូតិកីអនាម័យ សម្ដេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃកម្ពុជាបានអនុញ្ញាតឲ្យឯកឧត្តមប៊ូកៅភូមិវង្សសាយអគ្គរដ្ឋទូតថ្មីនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវប្រចាំកម្ពុជាចូលជួបសម្ដែងការគួរសមនៅវិមានរដ្ឋសភាសម្ដេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភា នៃព្រះរាជាណាចក្រកម្ពុជាបានបន្តដឹកនាំសម័យប្រជុំរដ្ឋសភាលើកទី7នីតិកាលទី6ដោយមានរបៀបវារៈចំនួន4របៀបវារៈទាំង4នោះមានការសម្ RAIT អំពីសពលភាពនៃអណត្តរបស់ឯកឧត្តមស្លេះពុនយ៉ាមីនជាតំណាងរាស្ត្រមណ្ឌលខេត្តកំពង់ចាមជំនួសសម្ដេចឧត្តមទេពញិនហ៊ុនណេងដែលបានទទួលមរណភាព ការបោះឆ្នោតជ្រើសតាំងឯកឧត្តមកែវជិតិមាជាសមាជិកគណៈកម្មការមហាផ្ទៃការពារជាតិនិងមុខងារសាធារណៈនិងឯកឧត្តមខឹមច័ន្ទគិរីជាសមាជិកគណៈកម្មការសាធារណៈដឹកជញ្ជូននិងទ្រគយពាណិជ្ជកម្មរាយធមពុលពាណិជ្ជកម្មរៀបចំដណ្ដ័យនគររូបនិជ្ជកម្មនិងសំណង សម្ដេចអគ្គមហាពញ្យាចក្រីហេងសំរិនប្រធានរដ្ឋសភាបានទទួលជួបពិភាក្សាកាងងារជាមួយឯកឧត្តមបណ្ឌិតមូហាម៉ាត់អាប់ឌុលកេរឹមអល់អ៊ីសាអគ្គអគ្គលេខាធិការអង្គការសម្ព័ន្ធពិភពអ៊ីស្លាមនៅវិមានរដ្ឋសភា សម្ដេចបានដឹកឡើងថាដំណើរទស្សនកិច្ចរបស់ឯកឧត្តមក្លិកខិតិកានេះពេលនេះបានបង្ហាញពីការយកចិត្តទុកដាក់ចំពោះសក្ដិទុករបស់បងប្អូនសាសនាអ៊ីស្លាមនៅកម្ពុជានិងបានឆ្លប់បញ្ជាក់អំពីដំណាក់តំណងនិងកិច្ចសហប្រតិបត្តិការរវាងអង្គការរ៉ាប៊ីតាជាមួយនឹងរដ្ឋាភិបាលកម្ពុជា។ សម្ដេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញដឹកនាំគិបជុំគណៈកម្មាធិការចិន្ត្រៃរដ្ឋសភានាថ្ងៃទី19ខែកក្កដាគិបជុំមានសិក្ដីព្រៀងច្បាប់ស្ដីពីវិសាទនកម្មមេត្រាមួយចំនួននៃរដ្ឋធម្មនុញ្ញនិងច្បាប់ធម្មនុញ្ញបន្ថែមផងដែរសិក្ដីព្រៀងច្បាប់ទាំង4ដែលគណៈកម្មាធិការចិន្ត្រៃអនុម័តទទួលយកមកពិនិត្យសិក្សាមាន 1. សិក្តិដីព្រៀងច្បាប់ស្តីពីការអនុម័តយល់ព្រមឲ្យព្រះរាជាណាចក្រកម្ពុជាចូលជាភាគីនៃអនុសញ្ញាស្តីពីជំនួយក្នុងករណីមានគ្រោះមហន្តរាយនុយក្លេអ៊ែរឬគ្រោះអាសនវិជ្ជាសកម្ម 2. សិក្តិដីព្រៀងច្បាប់ស្តីពីការគ្រប់គ្រងចំណូលមិនមែនសារពើពន្ធ 3. សិក្តិដីព្រៀងច្បាប់ស្តីពីការអនុម័តយល់ព្រមលើកិច្ចព្រមព្រៀងរវាងរាជាធិបាលនៃព្រះរាជាណាចក្រកម្ពុជា អ្នករដ្ឋាភិបាលនៃតំបន់សេដ្ឋកិច្ចពិសេសម៉ាកាវនៃសាធារណរដ្ឋប្រជាមិនិតចិនស្ដីពីការលុបបំបត្តិការយកពុនត្រួតគ្នាពាក់ព័ន្ធនឹងពុនលើប្រាក់ចំណូលនិងការបង្ការការកិច្ចវេភុននិងការជិះវៀងពុនកិច្ចប្រងព្រំព្រៀងរវាងរាជរដ្ឋាភិបាលនៃប្រជារដ្ឋជាតិកម្ពុជានិងរដ្ឋាភិបាលនៃសាធារណរដ្ឋទូគីស្ដីពីការជិះវៀងការយកពុនត្រួតគ្នានិងការបង្ការការកັບកេងបន្លំ បុណ្យពាក់ព័ន្ធនិងពុនលើប្រាក់ចំណូល4សេចក្តីព្រៀងច្បាប់ ធម្មនុញ្ញស្ដីពីវិសាទនកម្មមិត្រា19ថ្មី1មិត្រា89មិត្រា98ថ្មីមិត្រា102ថ្មីមិត្រា119ថ្មី1និងមិត្រា125ថ្មីនៃរដ្ឋធម្មនុញ្ញនៃប្រជាធិបតេយ្យកម្ពុជានិងមិត្រា3ថ្មីនិងមិត្រា4ថ្មីនៃច្បាប់ធម្មនុញ្ញបន្ថែមសំដៅធានានៅដំណើរការជាប្រកបដីនៃស្ថាប័នជាតិ សម្ដេចអគ្គមហាពញ្យាចក្រីហេងសំរិនប្រធានរដ្ឋសភាបានអញ្ជើញជាអធិបតីដល់គពងគពោះក្នុងពិធីប្រពខូបលើកទី77ប onn ឯកជាតិវៀតណាមនិងខូបអនុសាសពរីលើកទី55ការបង្កើតតំណតំណែងការទូតរវាងកម្ពុជាវៀតណាមសម្ដេចអគ្គមហាពញ្យាចក្រីហេងសំរិនបានមានប្រសាសន៍ លើកឡើងថាការរៀបចំពិធីនីឱកាសនេះជាព្រឹត្តិការណ៍ដ៏មានសារៈសំខាន់និងមានខ្លឹមសារជាប្រយោជន៍សម្រាប់ប្រទេសទាំងពីរកម្ពុជាវៀតណាមដែលមានប្រវត្តិលះបង់រួមសោករួមទុកនិងជួយគ្នាទៅវិញទៅមកតាំងពីអតីតកាលរហូតមកដល់ពេលបច្ចុប្បន្ននេះសํานักអគ្គមហាបញ្ញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជា បានអនុញ្ញាតឲ្យឯកឧត្តមលេហើយជុងសមាជិកគណៈកម្មាធិការមជ្ឈមបៈនឹងជាប្រធានគណៈតកតុងបរទេសនៃគណៈកម្មាធិការមជ្ឈមបៈកូមនីវៀតណាមព្រមទាំងគណៈបតិភូចូលជុំសម្ដែងការគូសសម្នៅវិមានរដ្ឋសភានាថ្ងៃទី22ខែសីហាឯកឧត្តមលេហើយជុងបានគ្រប់ជម្រាបជូនសម្ដេចប្រធានរដ្ឋសភាពីដំណើរទស្សនកិច្ចរបស់ឯកឧត្តមមកកាន់ ព្រះរាជាណាចក្រកម្ពុជានៅពេលនេះគឺដើម្បីលើកស្ទួយទំនាក់ទំនងនិងសាមគ្គីភាពរវាងបាក់និងបាក់រតនិងរតប្រជាជននិងប្រជាជនធ្វើឲ្យទំនាក់ទំនងកាន់តែរឹងមាំនិងមានប្រសិទ្ធភាពម្លំតាមទៀតសម្តេចអគ្គមហាពញ្យាចក្រីហេងសម្រាប់ប្រធានរដ្ឋសភាបានជួយពិភាក្សាទ្វេភាគីជាមួយអគ្គដមវងដਿੰងហ្វេប្រធានរដ្ឋសភានៃសាធារណរដ្ឋសង្គមនិយមវៀតណាមនៅរដ្ឋសភាវៀតណាម ក្នុងឱកាសសម្ដេចដឹកនាំគណៈប្រតិភូជាន់ខ្ពស់រដ្ឋ سف ីកម្ពុជាបំពេញទស្សនកិច្ចផ្លូវការនៅប្រទេសវៀតណាមសម្ដេចប្រធានរដ្ឋ سف ីបានស្នើភិក្ខីរដ្ឋ សហភាពវៀតណាមបន្តជួយបណ្ដមបណ្ដាលធនធានមនុស្សដល់រដ្ឋសភាកម្ពុជាបន្តទៀតនឹងជួយជំរុញការຈັດរំលែកនិងផ្លាស់ប្ដូរបបិស័ទលើផ្នែកវិទ្យាសាស្ត្រវិស័យកសកម្មដើម្បីជំរុញផលិតកម្មស្បៀងអាហារនៅតំបន់មេគង្គប្រែក្លាយតំបន់នេះជាចងរុកសន្តិសុខស្បៀងដំបន់និងពិភពលោក ក្នុងនាមរដ្ឋសភាវៀតណាមឯកឧត្តមហ្វឿងដេងហ្វេបានស្វាគមន៍យ៉ាងកក់ក្តៅបំផុតចំពោះសម្ដេចអគ្គមហាពញ្យាចក្រីហេងសំរិនដែលបានវិលទំលៃខ្ពស់ចំពោះដំណើរទស្សនកិច្ចរបស់សម្ដេចប្រធានរដ្ឋសភាវៀតណាមនាពេលនេះបានពូនជ្រុំពង្រឹងពង្រីកកិច្ចសហប្រតិបត្តិការប្រទេសទាំងពីរពិសេសកិច្ចសហប្រតិបត្តិការក្នុងក្របខ័ណ្ឌរដ្ឋសភានិងរដ្ឋសភាឲ្យបានគ្រប់ជ្រុងជ្រោយបន្ថែមទៀត សំណាក់អគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាឱ្យអង្គប្រជុំបានអនុម័តតាមរបៀបវារៈដែលក្នុងនោះបានអនុម័តកំណត់ការប្រឆេទបាក់សម័យប្រជុំរដ្ឋសភាលើកទី8នីតិកាលទី6នៅព្រឹកថ្ងៃច័ន្ទទី3ខែតុលាឆ្នាំ2022 ទី1ព្រះរាជសារព្រះក្រណៈព្រះបាទសម្ដេចព្រះបរមនីរោដមសិហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជូនសម័យប្រជុំរដ្ឋសភាលើកទី8នីតិកាលទី6 2របាយការណ៍សង្ខេបស្ដីពីសកម្មភាពការងាររបស់រដ្ឋសភាចន្លោះសម័យប្រជុំរដ្ឋសភាលើកទី7និងលើកទី8នីតិកាលទី6 3ការសម្ដេចអំពីសុពលភាពនៃអាណត្តិ របបពេទ្យជនជប់ស្ណោតជាតំណាងរាស្ត្រនីតិកាលទី6នៃរដ្ឋសភាចំនួន2រូបឯកឧត្តមហេងប៊ុនថាន់តំណាងរាស្ត្រថ្មីមណ្ឌលខេត្តរតនគិរីជំនួសឯកឧត្តមប៊ូលាំដែលបានទទួលមរណភាពឯកឧត្តមនុតជាតំណាងរាស្ត្រថ្មីមណ្ឌលរតនគិរីភ្នំពេញជំនួសឯកឧត្តមជីបស៊ីវ៉ុនដែលបានទទួលមរណភាព 4ក ाब របស់ឆ្នាំត្រតាំងឯកឧត្តមច័ន្ទយឿនជាសមាជិកគណៈកម្មការមហាផ្ទៃក ाब ពីជាតិនិងមុខងារសាធរណៈនៃរដ្ឋសភិនិងលោកចំទៀវសុនសាភឿនជាសមាជិកគណៈកម្មការកិច្ចការប្រទេសសាកប្រតិបត្តិការអន្តរជាតិខុសនការនិងព័ត៌មាននៃរដ្ឋសភិ5ក ाब ពិភាក្សានឹងអនុម័តសេចក្តីព្រាងច្បាប់ស្តីពីការអនុម័តយុលប្រោមលើពិធីសារទី4ស្តីពីវិសាស្ត្រនកម្មកិច្ចប្រង្រ្គៀងវិនិច្ឆ័យទូលំទូលាយអាស៊ាន សម្ដេចគមហាពញាចក្រីហេងសម្រិនប្រធានរដ្ឋសភានាថ្ងៃទី5ខែតឡាបានអនុញ្ញាតឲ្យឯកឧត្តម Manuel Marrero Sousa នាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋគុយបានិងគណៈបតិភូចូលជួបសំដែងការគួរសមនៅវិមានរដ្ឋសភា ក្នុងឱកាសដែលអៃកដំដឹកនាំក្របបទភូមិឧបពេញទស្សនកិច្ចផ្លូវការនឹងមិត្តភាពនៅកម្ពុជាសម្តេចប្រធានរដ្ឋសភាបានຈັດតុកវត្តមានរបស់អៃកដំនាយករដ្ឋមន្ត្រីនៅពេលនេះនឹងរួមចំណែកបញ្ថាំទៀតក្នុងការជំរុញសន្ទុះកិច្ចសហប្រតិបត្តិការល្អដែលមានស្រាប់ឲ្យបានកាន់តែប្រសើរថែមមួយកម្រិតទៀតស្របតាមប្របត្តដំបាននឹងសកលលោកបច្ចុប្បន្នដែលមានការវិវត្តប្រែប្រួលយ៉ាងឆាប់រហ័សនាថ្ងៃទី26ខែតុលា ពិធីបើកជាផ្តើការគប្រជុំប្រចាំឆ្នាំវេទិកាសហភាពអាស៊ីប៉ាស៊ីហ្វិកលើកទី30 APPF ទី30ដែលបានប្រព្វធ្វើឡើងនៅទីក្រុងបាងកកប្រទេសថៃសម្តេចអគ្គមហាពញាចក្រីហេងសប្រធានរដ្ឋសភា រួមជាមួយឯកឧត្តមលោកជំទាវជាប្រធានរដ្ឋសភាប្រធានព្រឹទ្ធសភាតំណាងរដ្ឋសភាដែលជាសមាជិក APPF បានអញ្ជើញចូលជួបសំដែងការគួរសមជាមួយឯកឧត្តមឈួនលីកផៃប្រធានរដ្ឋសភានៃប្រទេសនេចថៃនិងជាប្រធាន APPF លើកទី30នៅវិមានរដ្ឋសភាថៃ សម្ដេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភាបានអញ្ជើញថ្លែងបတ်អន្តរកម្មនៅក្នុងកិច្ចប្រជុំពេញអង្គទី1នៃកិច្ចប្រជុំប្រចាំឆ្នាំ APPF លើកទី30នៃទីក្រុងបាងកកប្រទេសថៃ សម្ដេចប្រធានបានលើកឡើងថាវេទិកា APPF លើកទី30នេះជិតប្រជុំដ៏មានសារៈសំខាន់ដែលនឹងរួមចំណែកបន្ថែមទៀតដល់ការថែសាសុខសន្តិភាពស្ថេរភាពវัฒនភាពនិងវិបុលភាពសម្រាប់ប្រជាពលរដ្ឋនៅតំបន់អាស៊ីប៉ាស៊ីហ្វិកក៏ដូចជាប្រជាពលរដ្ឋនៅទូទាំងពិភពលោក សំណាក់ជាមហាបញ្ញាចក្រីហេញសំរនប្រធានរដ្ឋសភីបាញ់ចែងជួបភិសាសាកាងាជាមួយឯកឧត្តមបណ្ឌិតជូសេរម៉ូហតតាប្រធាននិធិបតីនៃសាធនរដ្ឋប្រជាធិបតេយ្យទីម៉ុលេស្តេឯកឧត្តមបណ្ឌិតជូសេរម៉ូហតតាបានសម្ដែងការអបអរសាទរក្នុងក្តីសុបៃរីយដោយឃើញកម្ពុជាមានការអភិវឌ្ឍយ៉ាងឆាប់រហ័ស សំណាក់ជាមហាបញ្ជាចក្រីហេងសំរិទ្ធប្រធានរដ្ឋសភានៃកម្ពុជាបានអញ្ញាឯកឧត្តមផាមមីញជីងនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសង្គមនិយមវៀតណាមចូលជួបសម្ដែងការគួរសមនិងធ្វើសាវនាការនៅវិមានរដ្ឋសភីខ no ឱកាសឯកឧត្តមនាយករដ្ឋមន្ត្រីនិងគណៈប្រតិភូអញ្ជើញបំពេញទស្សនកិច្ចជាផ្លូវការនិងចូលរួមកិច្ចប្រជុំកំពូលអាស៊ានលើកទី40និង41និងកិច្ចប្រជុំពាក់ព័ន្ធនៅទីក្រុងភ្នំពេញប្រទេសជាតិកម្ពុជា តបតាមការអញ្ជើញរបស់សំណាច់អគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភាឯកឧត្តមវឿងឌិញហ្វេប្រធានរដ្ឋសភានៃសាធារណរដ្ឋសង្គមនិយមវៀតណាមបានដឹកនាំគណៈប្រតិភូជាន់ខ្ពស់រដ្ឋសភាវៀតណាមមកបំពេញទស្សនកិច្ចផ្លូវការនិងមិត្តភាពនៅព្រះរាជាណាចក្រកម្ពុជាព្រះរាជាណាចក្រកម្ពុជា តាមអធិបតីភាពដ៏កំពុងគួរបស់សម្តេចឯកមហាពញាចក្រីហេងសម្រាប់ប្រធានរដ្ឋសភានឹងជាប្រធានមហាសនนิบาតអន្តរសភាអាស៊ានលើកទី43រួមជាមួយប្រធានសភាអនុប្រធានសភានិងសមាជិកនៃបណ្ដាប្រទេសអន្តរសភាអាស៊ានចំនួន8ប្រទេសជាមួយគ្នានេះមហាសនนิบาតមានកិច្ចប្រជុំតាមគណៈកម្មាធិការជំនាញដែលដំណើរការប្រកបដោយជោគជ័យគួយទីមទនៈផងដែរមានដូចជា កិច្ចប្រជុំគណៈកម្មាធិការសភាស្ត្រីអៃប៉ាកិច្ចប្រជុំសមាជិកសភាស្ត្រីវ័យក្មេងអៃប៉ាកិច្ចប្រជុំគណៈកម្មាធិការនយោបាយអៃប៉ាកិច្ចប្រជុំគណៈកម្មាធិការសេដ្ឋកិច្ចអៃប៉ាកិច្ចប្រជុំគណៈកម្មាធិការសង្គមគិច្ចអៃប៉ាកិច្ចប្រជុំគណៈកម្មាធិការរៀបចំសាវនាការវាងគណៈប្រតិភូអន្តរសភីអាស៊ានជាមួយអ្នកលិខិតិកាអាស៊ានកិច្ចសនានីយរវាងអៃប៉ានិងសភាសង្កេតការ កិច្ចប្រជុំគណៈកម្មការបូកសរុបមហាសន្និបាតអន្តរជាតិលើកទី43បានអនុម័តប្រកួតតំណែងប្រធានអាយប៉ាលើកទី44ជូនទៅសភាសាធនរដ្ឋឥណ្ឌូនេស៊ី ព្រុតេសនិកជនជាទីគោរពស្រលัพធការជាតិប្រចាំឆ្នាំ2022ដែលទូទេសនិកជនបានតាមដានទស្សនាបាញ់មីនេះសូមស្លេះតែប៉ុណ្ណេះសិនសូមទូទេសនិកជនរងចាំតាមដានទស្សនានៅវេបបន្តនេះពេច៉ាប់ៗខាងមុខទៀតនៅពេលនេះអ្នកខ្ញុំនៃក្រុមការងារសូមអរគុណសូមជម្រាបលា